ចា៎នាងខ្ញុំសូមគោរពជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះនាងខ្ញុំមានព័ត៌មានមួយដែលចង់ចែកជូនបងប្អូនបងប្អូនទាំងអស់គ្នាតាមដានស្ដាប់ក៏ដូចជាទេសនាចា៎ដែលព័ត៌មាននេះគឺតកតងទៅនឹងចក្រានតែអង្គុយក៏មើលទៅលោកជំទាវស្រីតូចចំណានគួរឲ្យគោរពបែបនេះដែរចា៎ដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងថាតើចាប់ព័ត៌មានលម្អិតដែរតកតងទៅនឹងលោកជំទាវស្រីតូចចំណានចា៎ដូចគ្រាន់តែមើលពីអកប្បកិរិយាអង្គុយរបស់លោកជំទាវចា៎ក៏មើលទៅគួរឲ្យគោរពចា៎ដូច្នេះចង់ដឹងពីព័ត៌មានលម្អិតឲ្យកាន់តែច្បាស់សូមតាមដានជាមួយនឹងខ្ញុំដូចតទៅចា៎ដោយសារតែរូបសម្រស់ជាមួយនឹងចរិតដ៏គួរឲ្យគោរពគឺចា៎នឹងមានចិត្តមេត្តារបស់អតីតតារាសម្ដែងដ៏ល្បីឈ្មោះនិងធ្លាប់ជាពិធីការនីមួយរូបកាលពីជាង20ឆ្នាំមុនចា៎គឺលោកជំទាវស្រីតូចចំណានធ្វើឲ្យមហាជនជាច្រើនស្រឡាញ់លោកជំទាវគ្រប់គ្នាយ៉ាងណាមិញកាលពីម្សិលមិញនេះសន្តាគារលំដាប់ផ្កាយ5របស់អ្នកអង្គការគិតមេងនិងលោកជំទាវក៏បានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅឯកោះរុងចក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោហ៊ុនសែននិងមានការចូលរួមអបអរពីអ្នកលេងបណ្ដាញសង្គមដែលទទួលបានសន្តាគារដ៏ស្រស់ស្អាតជាងគេបែបនេះនៅក្នុងស្រុកខ្មែរយើងចតាអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺលោកជំទាវស្រីតូចចំណានបានតែងខ្លួននៅក្នុងសម្លៀកបំពាក់បែបប្រពៃណីពណ៌ទឹកមាសដោយមើលទៅគឺពិតជាស្រស់ស្អាតខ្លាំងនិងថ្លៃថ្នូរមែនទែននៅក្នុងកម្មវិធីសម្ពោធសន្តាគារថ្មីចាចំណែកឯសកម្មភាពអង្គុយរបស់លោកជំទាវវិញចាបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនចាប់អារម្មណ៍ថាលោកជំទាវអង្គុយមើលទៅយ៉ាងសុភាពដាក់ដៃលើភ្លៅចាព្រោះថាគ្រប់ប៉ុស្តិ៍នៃរូបភាពលោកជំទាវអង្គុយចាគឺពិតជាសមជានារីខ្មែរពិតនិងគួរឲ្យគោរពខ្លាំងណាស់ចាទន្ទឹមនឹងនេះផងដែរក៏មានអ្នកលេងបណ្ដាញសង្គមមួយចំនួនបានពេញចិត្តនឹងចរិតដ៏សុភាពរបស់លោកជំទាវខ្លាំងមែនទែនចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាលោកជំទាវស្រីតូចចំណានចាឃើញថាបានធ្វើឲ្យអ្នកលេងនៅតាមបណ្ដាញសង្គម Facebook ជាច្រើនចាមិនថាតែសង្គម Facebook ចាក៏ដូចជា Instagram ផ្សេងៗចាពលគឺអ្នកលេងបណ្ដាញសង្គមទាំងមូលចាមានការចាប់អារម្មណ៍ចំពោះអកប្បកិរិយាអង្គុយរបស់លោកជំទាវថាលោកជំទាវអង្គុយគឺពិតជាចាមើលទៅគឺពិតជាសុភាពចានឹងស័ក្តិសមជានារីខ្មែរខ្លាំងមែនទែនចាដោយអង្គុយដាក់ដៃនៅលើផ្លូវទាំងពីរចាគឺមើលទៅគឺពិតជាសកុតសកុំខ្លាំងមែនទែនចាហើយចាក៏មានចាប្រជាជនខ្មែរយើងជាច្រើនចាគោរពថ្លែងក៏ដូចជាចូលតចាចូលចិត្តលោកជំទាវស្រីតូចចំណានគ្រប់គ្នាចាដោយសារតែលោកជំទាវមិនត្រឹមតែស្រស់ស្អាតចាទាំងរូបចាស្រស់ស្អាតតែរូបកាយតែប៉ុណ្ណោះទេចាសំបីតែចិត្តគំនិតក៏ដូចជាអត្តចរិតគឺពិតជាគួរឲ្យគោរពខ្លាំងមែនទែនចា៎ដូច្នេះសម្រាប់ព័ត៌មាននេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាចា៎ហើយនាងខ្ញុំសូមនាំអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀត
ជាសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតជាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងកញ្ញាអុកសុគន្ធកញ្ញាស្កាត់ទៅកំសាន្តនៅដីដុះរលុះភូមិដែលគេទៅទៅរកឃើញថ្មីថ្មីនៅក្នុងខេត្តឧត្តរមានជ័យចំណែកនៅនេះកំពូលតារាចម្រៀងស្រីដ៏ល្បីគឺកញ្ញាអុកសុគន្ធកញ្ញាបានបង្ហោះរូបថតស្អាតស្អាតជាច្រើនសន្លឹកតាមរយៈបណ្ដាញសង្គម Facebook ដែលបង្ហាញពីទិដ្ឋភាពស្អាតស្អាតប្លែកភ្នែកដែលគេទៅទៅរកឃើញថ្មីថ្មីដែលមានទីតាំងស្ថិតនៅក្នុងខេត្តឧត្តរមានជ័យតារាចម្រៀងអុកសុគន្ធកញ្ញាបានទៅដល់ទឹកដីឧត្តរមានជ័យដើម្បីធ្វើការប្រគំតន្ត្រីមួយកាលពីពេលថ្មីថ្មីនេះចាស់ឆ្លៀតនៅក្នុងឱកាសនោះម្ចាស់បទស្រឡាញ់គឺលះបង់រូបនេះបាននាំគ្នាទៅកំសាន្តនៅកន្លែងមួយដែលមានឈ្មោះថាដីដុះរលុះធំដែលជាកន្លែងមួយប្រកបដោយទេសភាពដ៏ស្រស់ស្អាតប្លែកភ្នែកចាកម្រមានគួរឲ្យចង់គយគន់មែនទែនចាក្រោយពីបង្ហោះរូបថតចែកចាយនៅលើបណ្ដាញសង្គម Facebook កញ្ញាអុកសុគន្ធកញ្ញាមិនភ្លេចណែនាំអ្នកគាំទ្រក៏ដូចជាភ្ញៀវទេសចរទាំងអស់ឲ្យនាំគ្នាទៅកំសាន្តនៅទីនោះព្រោះមានទេសភាពស្អាតប្លែកចា៎ដីដុះរលុះធំខេត្តឧត្តរមានជ័យពិតជាស្រស់ស្អាតប្លែកភ្នែកគួរឲ្យចាប់អារម្មណ៍បងប្អូនកុំភ្លេចមកទស្សនានិងថតរូបស្អាតស្អាតទុកជាអនុស្សាវរីយ៍ទាំងអស់គ្នាណាជាអស្ចារ្យកញ្ញាគឺជាកំពូលតារាចម្រៀងលំដាប់ប្រទេសដែលក្តោបបានប្រជាប្រិយភាពពីមហាជនមិនស្រកស្រុតឡើយចា៎ពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងកញ្ញាអស្ចារ្យកញ្ញាចា៎ឃើញថានៅពេលដែលចា៎ត្រូវទៅចា៎ច្រៀងនៅខនសឺតមួយនៅលើទឹកដីខេត្តឧត្តរមានជ័យចា៎ហើយក៏បានឆ្លៀតទៅលេងជាដីដុះរលុះធំដែលជាកន្លែងដែលគេទៅទៅរកឃើញថ្មីថ្មីដែលស្ថិតនៅក្នុងខេត្តឧត្តរមានជ័យចាឃើញថាគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនចាទេសភាពនៅទីនោះគឺពិតជាស្រស់ស្អាតនិងមើលទៅប្លែកភ្នែកមែនទែនចាយើងមើលទៅទេសភាពក៏ដូចជាចាឃើញកញ្ញាអុកសុគន្ធកញ្ញាថតរូបបែបនេះគឺដូចស្ថិតនៅក្នុងប្រទេសគេអញ្ចឹងចាគឺពិតជាស្រស់ស្អាតមែនទែនចាតែតំបន់នោះគេហៅថាដីដុះរលុះធំចាស្ថិតនៅក្នុងខេត្តឧត្តរមានជ័យគឺពិតជាស្រស់ស្អាតចាដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនេះខ្ញុំសូមនាំអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ផងដែរចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចា៎សម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងចា៎មិនដែលដឹងសោះថាកញ្ញាអងនីនិចមានហេតុផលបែបហ្នឹងចារីឆេពុកម៉ែបងប្អូនទាំងអស់គ្នាចង់ជ្រាបថាតើតារាស្រីវ័យក្មេងរូបនេះចាតើកញ្ញាមានហេតុផលអ្វីនេះចាសូមតាមដានទស្សនាព័ត៌មានលម្អិតជាមួយនឹងខ្ញុំដូចតទៅនៅក្នុងពិភពសិល្បៈគឺមានការទទួលស្គាល់ច្រើនឡើងថាតារាចម្រៀងវ័យក្មេងគឺកញ្ញាអងនីនិចទាំងច្រៀងពីរោះនិងមានក្បាច់រាំរស់រវើកចាប៉ុន្តែនាងបែរជាមិនមានផលិតកម្មច្រៀងនៅឡើយចក្ខណៈដែលនាងបានទំលាយដឹងពីមូលហេតុដែលម្នាក់ៗធ្វើការងារឆ្ងល់នេះចកញ្ញាអឹងនីនិចដែលត្រូវគេឃើញចសកម្មនៅក្នុងក្រុម
គ្រួសារតារាកម្ពុជាចាប់បានថ្លែងបញ្ជាក់ថាបើនាងមានបំណងចង់ចូលនៅក្នុងផលិតកម្មគឺនាងមិនខ្វះផលិតកម្មចូលច្រកនោះទេជាពិសេសគឺផលិតកម្មតូចៗដែលចង់បាននាងឲ្យខ្លាំងជាតារាចម្រៀងកងត្រាចានាងថាខ្លួនមិនចង់ផាត់នៅឯការនោះទេប៉ុន្តែមកពីនាងយល់ថាបើជ្រុលចូលផលិតកម្មគួរតែចូលឲ្យបានផលិតកម្មធំហើយមិនគួរតស៊ូជាមួយផលិតកម្មតូចៗទើបនាងសុខចិត្តផលិតបទចម្រៀងផ្ទាល់ខ្លួននិងបង្កើតក្រុមរាំដោយការបោះទុនរបស់ខ្លួនដោយបទថ្មីនីមួយៗក៏មានគ្រូបង្វឹកក្បាច់រាំផ្ទាល់ខ្លួនផងដែរចាក់កញ្ញាថាខ្លួនជាតារាដែលមានក្របខ័ណ្ឌនៅក្នុងក្រសួងព័ត៌មានដែលតែងតែច្រៀងបទចម្រៀងបែបប្រពៃណីនេះទេចាប៉ុន្តែបណ្ដាមកពីនាងចង់ឲ្យទទួលបាននូវការចាប់អារម្មណ៍ខ្លាំងឡើងទើបនាងប្រឹងប្រែងផលិតបទយុវ័យហើយបង្កើតជាក្បាច់រាំឲ្យបានល្អរហូតមានការទទួលស្គាល់កញ្ញាថាខ្លួនចូលផលិតកម្មបើផលិតកម្មដែលតាក់ទងនោះជាផលិតកម្មមួយក្នុងចំណោមផលិតកម្មថោនរស្មីហងមាសនិងសាន់ដេហើយផលិតកម្មទៀតសោតក៏នឹងព្រមព្រៀងលើកស្ទួយនាងឲ្យកក់ក្ដៅដោយមិនមែនគ្រាន់តែយកទៅកងត្រាហើយផ្អឹបចោលចានាងថាមិនចង់ខ្លាចជាតារាចម្រៀងកងត្រាហើយមានសម្ពាធនោះទេក្នុងពេលដែលបាត់ថ្មីរបស់នាងបើទោះបីជាមិនមានផលិតកម្មក៏មានការពេញនិយមហើយបើនិយាយពីក្បាច់រាំដែលនាងបង្កើតឡើងក៏មានការចូលចិត្តអង្គនៃអ្នកបានអះអាងថាតម្លៃខ្លួនរបស់នាងកើនឡើងខុសពីមុនឆ្ងាយណាស់ជាពិសេសសម្រាប់កម្មវិធីដែលតម្រូវឲ្យនាងបង្ហាញខ្លួនទាំងក្រុមរាំយ៉ាងណាមិញនាងថាខ្លួនក៏នៅតែមានការយកយល់ដល់អ្នកដែលធ្លាប់ជ្រោមជ្រែងដោយយកតម្រូវចែកយកតម្លៃចេញជ្រៀងសឹងមិនរួចខ្លួនដើម្បីជាការសងគុណដោយចាំមិនសិតតែគិតពីរឿងឡើងថ្លៃសម្រាប់ការបង្ហាញខ្លួនជ្រៀងរាំនោះដែរចាក់ក្នុងនោះបើនិយាយពីការវិធីសប្បុរសធម៌វិញគឺនាងថែមទាំងចេញលុយឲ្យក្រុមរាំដើម្បីបានយកក្រុមទៅច្រៀងបង្ហាញឲ្យឃើញជាចាត់ទុកជាការជួយសង្គមផងចាក់កញ្ញាទំរងបញ្ចេញបទចម្រៀងផ្ទាល់ខ្លួនច្រើនទៀតនៅប៉ុន្មានថ្ងៃខាងមុខខណៈដែលបទចម្រៀងដែលបានចេញបង្ហោះរាប់ទាំងបទបកប្រែផងគឺមានច្រើនដល់ថ្នាក់រាប់មិនអស់ទៅហើយចាប់បងប្អូនបងប្អូនអ្នកគ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាប់បំណងរបស់កញ្ញាអឹងនីណិចចាដែលចាឃើញថាពេលបច្ចុប្បន្ននេះនាងកំពុងតែទទួលបានប្រជាប្រិយភាពខ្លាំងមែនទែនចាហើយបំណងរបស់នាងចាឃើញថានាងកំពុងតែមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់យុវ័យចាហើយនាងក៏បាននិយាយថាបើសិនជាឲ្យនាងចូលជ្រកនៅក្នុងផលិតកម្មតូចៗចាគឺនាងមិនចាចូលជាសមាជិកជាដាច់ខាតចាប៉ុន្តែប្រសិនបើមានផលិតកម្មធំធំចាដូចជាផលិតកម្មថោនរស្មីហងមាសក៏ដូចជាសាន់ដេចាហើយចាចង់បាននាងធ្វើជាសមាជិកចាគឺនាងនឹងទៅភ្លាមចាប៉ុន្តែលុះត្រាតែផលិតកម្មធំធំទាំង3នោះចាគឺយកនាងទៅកងត្រាហើយមិនមែនយកទៅផ្អឹបចោលនោះទេចាពោលគឺយកនាងទៅជួយលើកស្ទួយក៏ដូចជាជ្រោមជ្រែងទើបនាងចូលជាសមាជិករបស់ពួកគេចារិកាសម្រាប់ព័ត៌មានដែលតកតងទៅនឹងកញ្ញាអឹងនេះចានាងខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះ
សូមអរគុណរកការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសរកកំហុសខុសឆ្គងបើសិនបាននេះខ្ញុំអានឬក៏អត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងចា៎ខណៈពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា